ដែលយើងបានជួបជុំគ្នាធ្វើកម្មវិធីបួងសួងថ្វាយដល់ព្រះវិញ្ញាណក្ខន្ធព្រះអង្គដើម្បីយើងរំលឹកអរព្រះគុណព្រះអង្គហំពុះពៀរគ្រប់សពការជំនន់យើងនៅក្នុងអាណានិគមបារាំងនោះគឺថាយើងបានបាក់ណាយើងអត់ប្រសើរមានជាកញ្ចប់ថាវិការអីគ្រប់គ្រាន់ដើម្បីយើងធ្វើអភិវឌ្ឍនិងអភិរក្សរបាំផ្នែកបុរាណយើងនោះទេហើយនេះហើយបានតែសម្ដេចព្រះមហាក្សត្រជាតិនេះស៊ីសុវត្ថិកុសុមៈដែលលោកជាមាតាហើយដែលលោកបានហាត់បង្រៀនពួក
ការពារលើកពពោះវប្បធម៌ដែលផ្នែកខាងរបាំបុរាណដែលហៅថារបាំប្រជាធិបតេយ្យ